ប្រសងប្រមាណជាប្រមួយរយអង្គមានមុនមកពីទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនក្នុងមហាបាតកម្មហឹង្សារបស់គណៈបក្សសង្គ្រោះជាតិចំនួនប្រសងដែលចូលរួមក្នុងមហាបាតកម្មលើកនេះនៅតែមានចំនួនច្រើនបើធៀបទៅនឹងមហាបាតកម្មលើកទី1កាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2013ក្នុងចំណោមប្រសងដែលចូលរួមខ្លះមានកាន់ទៀនធូប ការឈូកទុំជាតិប្រពុទ្ធសាសនានិងប្រសងខ្លះទៀតមានកាន់បដាដែលសរសេរថាពួកយើងត្រូវការយុតិធធម៌សច្ចធម៌សេរីភាពនិងសិលក្ឆ្នោតពិតជីវិតខ្ញុំជាដើមប្រជាជនកឹមសុធីនិមន្តមកពីវត្តមួយក្នុងរាជធានីភ្នំពេញដែលបានចូលរួមក្នុងមហាបាតកម្មបានមានធរណីកាថាប្រអង្គមានសេចក្តីរីករាយចូលរួមក្នុងមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិព្រោះវាជាបាតកម្មហឹង្សាដើម្បីទាមទាររកយុតិធធម៌ឲ្យម្ចាស់ឆ្នោត ព្រះអង្គបន្តថាព្រះអង្គចូលរួមដើម្បីទាមទារសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់ដើម្បីឲ្យរួចផុតពីការគាបសង្កត់របស់មេដឹកនាំសព្វថ្ងៃប្រជាជនថាប្រជាជនមិនព្រួយបារម្ភមន្ត្រីសង់ក្នុងវត្តនិងដាក់ទោសព្រះអង្គបន្ទាប់ពីព្រះអង្គចូលរួមមហាបាតកម្មឡើយហើយព្រះអង្គនឹងផ្ដាច់ញាធ្វើបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់បើតាមអាត្មាដឹងនៅវត្តរបស់អាត្មានឹងគឺអត់មានហាមឃាត់
ការចូលរួមរបស់ព្រះសង្ឃក្នុងមហាបាតកម្មហិង្សាមិនបានប្រឆាំងនឹងទ្រឹស្ដីព្រះពុទ្ធសាសនាឡើយព្រោះវាជាការទៀមទាប្រកបដោយសន្តិវិធីស្រដៀងគ្នានេះដែរប្រជាជនវ៉ាត់ស្រីដែលនិមន្តមកពីខេត្តកំពង់ធំបានមានធារណីកាថាចៅអធិការនៅវត្តព្រះអង្គមិនបានហាមឃាត់ព្រះសង្ឃមិនឲ្យចូលរួមធ្វើបាតកម្មនោះទេហើយនេះជាមូលហេតុដែលមិនបណ្ដាលឲ្យព្រះអង្គបារម្ភថាព្រះអង្គនឹងត្រូវមន្ត្រីសង្ឃក្នុងវត្តដាក់ទោសបន្
សាមណៈសិស្សឬក៏ប្រសងនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងហាមផ្ដាច់ការមិនអោយប្រសងចូលរួមអាត្មាចូលលើកទី1ម្ដងហើយនឹងលើកទី2នេះម្ដងអាត្មាចូលមួយថ្ងៃប្រុសស្អែកចោះរវល់សិក្សារៀនសូត្របានចូលតែមួយថ្ងៃតែហ្នឹងវគណៈសង្ឃនៃពរិជ្ជាណាចក្រកម្ពុជាតាំងពីគណៈបានចេញពរិជ្ជាសង្ឃប្រកាសកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2013 ហាមមិនអោយប្រសងទូទាំងប្រទេសកម្ពុជាចូលរួមក្នុងសកម្មភាពបាតកម្មនិងបញ្ជាអោយមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់មានប្រជាអធិការជាដើមអោយគ្រប់គ្រងវត្តអារាមអោយល្អប្រសើរនិងគប់ស្កាត់សកម្មភាពគ្រប់រូបភាពដែលប្រឆាំងនឹងច្បាប់រដ្ឋនិងសាសនាហើយនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2013គណៈសង្ឃនៃពរិជ្ជាណាចក្រកម្ពុជាបានចេញសេចក្តីណែនាំបន្ថែមអោយប្រសងគ្រប់លំដាប់ថ្នាក់តអនុវត្តអោយបានខ្ជាប់ខ្ជួននៅពរ
ព្រះសង្ឃបានផ្ដល់គំរូល្អជាអ្នកតស៊ូនិងអ្នកស្នេហាជាតិ ជាការកត់សម្គាល់ព្រះសង្ឃ 3 អង្គនៅរាជធានីភ្នំពេញត្រូវបានព្រះគ្រូសុសស្ដាំវាឲ្យមានរបួសកាលពីថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2013 នៅពេលដែលព្រះសង្ឃទាំង 3 អង្គនោះរៀបចំចេញដំណើរទៅចូលរួមមហាបាតកម្មគណៈបក្សសង្គ្រោះជាតិតែមួយថ្ងៃក្រោយមកព្រះគ្រូសុសស្ដាំអង្គនោះបានសម្ដែងអបັດទទួលកំហុសតាមវិន័យព្រះពុទ្ធសាសនានិងបានសន្យាថាព្រះអង្គនឹងផ្ដល់សិទ្ធិសេរីភាពពេញលេញឲ្យព្រះសង្ឃទាំង 3 អង្គនោះ